ជំរាបសួរបងប្រិមត្តអ្នកខ្ញុំនៅក្នុងបងប្អូនខ្ញុំមើលជាមួយនឹងការញ៉ាំបុកខ្ញុំបាទទាំងអស់គ្នាបាទបាទបងប្អូនយើងមានណាស់ពីបាទពីស្រស់ជើងមន់បាទប្រិមត្តណាស់នេះប្រហិតបាទប្រហិតរបស់យើងបាទតោះមកផ្ទះសណ្ដាជាមួយនឹងការញ៉ាំបុកខ្ញុំបាទទាំងអស់គ្នាបាទវ៉ាវតោះអូយ៉ាងណាអូនគឺដល់ឥឡូវយើងញ៉ាំមួយខ្ញុំបាទបាទប្រិមត្តណាស់ហឹម
ate mong buwan. Come on.